ើជម្រាបសួរប្រិយមិត្តថ្ងៃនេះមកនៅអង្គសាច់ហើយជួបជុំជាមួយនឹងបងប្អូនខ្មែរបារាំងនៅប្រទេសបារាំងនេះគេធ្វើនៅកម្មវិធីជួបជុំមួយដើម្បីប្រឆាំងតវ៉ាជាមួយនឹង VCL បាទឥឡូវនេះយើងមើលទិដ្ឋភាពទូទៅហើយបន្តទៀតខ្ញុំនឹងចាប់បាទឥឡូវគេចាប់ប្រើរបៀបចំនៅខាងនោះខ្ញុំណែនឹងចាប់ប្រាប់ទៅទិដ្ឋភាពមើលបងប្អូនច្រើនកកនៅទីនេះណាមានក្រុមតន្ត្រីក៏មានមុននេះបាទឥឡូវមានក្រុមមហោបាហាបាទក្រុមមហោបាហានេះបាទអីក៏មានដែរមហោបក៏មានបាទហើយហើយបាទមាននំសាននំមាននំហ៎អានេះបាទមាននំហ៎ខ្ញុំដាក់អស់ពីរហើយបានហ៎បាទនេះលើយើងច្រើនណាស់បងណាបាទអីក៏មានដែរនៅទីនេះបាទបាទនៅខ្មែរហៅថាបឹងផលិតអត់តែចេះវិញបាយទៅថ្ងៃអត់ទេបាយទៅថ្ងៃអានេះបាទគឺនិយាយថាទេណូបាទបាទណូណាទុំជាតិខ្មែរបាទនិយាយថាណូបាទណូណូបាទនេះបាទនិយាយថាណូបាទណូចាប់ដើមហើយយើងព្រឹត្តិការណ៍ទូទៅបាទកំពុងតែរៀបចំហើយព្រឹត្តិការណ៍ទូទៅបាទចាណាស់ណាអូខេនេះសតាណូហើយបាទតិចយើងខ្លីទេណូអរគុណបាទសូមគោរពជើញបងប្អូនបាទជួយជួយបងបាទតាអានេះណូបាទអេនេះមានក្បាលខ្មៅទៀតណាចប់នៅពេលក្រោយបាទយើងមកធ្វើកម្មវិធីបាទការជួបសតិជាបលយើងទាំងអស់គ្នាជួបខ្មែរទូរឿងនេះជារឿងខ្មែរយើងទាំងអស់គ្នាបាទពុបបាក់ខៃដើម្បីទីទីនៅបាទនេះគឺទិដ្ឋភាពបងប្អូនយើងបងប្អូនយើងមើលនៅទីនេះបាទមានបងប្អូនខ្មែរយើងមានព្រះដាច់ព្រះគុណកណាជួយជួយបងប្អូនបងប្អូនអត់និយាយអីសោះក៏អាចចូលជួបជាជួបណាបាទប្រគុណជួបមកជួបក្រោយក្រោយមកក៏បាននេះបាទសិតតែជាទាំងនេះទេយើងមានមុខក៏បានក្រោយក៏បានដែរបាទបាទបាទសុំសុំជួយចូលមកជួបជាមួយមកបាទពិសាអាហារឲ្យហើយលក្ខណៈប៉ាន់បាទយើងចូលទៅការឆ្នាំទៅពេលក្រោយបាទពេលក្រោយចាំរៀបម៉ៅជីលក្ខណៈប៉ាន់យើងចូលទៅកម្មវិធីតវ៉ាបងប្អូនខ្មែរយើងនៅក្រុងនីយ៉ុងប្រទេសបារាំងបញ្ជូន2ជួរ3ជួរអីក៏មកក៏បានដែរនីយ៉ុងក្រុងធំទី2បន្ទាប់ពីក្រុងប៉ារីសមកបាទបាទជួយជួយបាទព្រោះឯថាបបហេតជុំជុំយើងថ្ងៃនេះអញ្ជើញគឺអបិថាចូលរួមបច្ចេកបតិយបលបាទខាងមិនគ្រប់ត្រទៅលើគម្រោងបាទអភិវឌ្ឍតំបន់ត្រីកោនគេហៅកាត់ថា CLV ETA បាទនេះបាទហើយគម្រោងនោះគឺជាគម្រោងមួយដែលខុសច្បាប់កម្មវិធីគេអត់ថាគម្រោងមួយដែលប្រឈមធ្វើឲ្យស្មារតីខ្ញុំបដិរូបភាពជូនព្រៃចាត់បាត់ទៅបន្តទៀតបាទបាទសប្តាហ៍បាត់បងហើយបាទកំពុងតែបាត់បងហើយវានឹងបន្តបាត់បងទៅថ្ងៃក្រោយទៀតហើយសូមគោរពខ្មែរចូលរួមភ្ញាក់រលឹកហើយទេវតុកយបល់តួសុបតិទីទាទាំងអស់គ្នាគឺជាពិសេសគឺផ្ដល់នៅសម្លេងដ៏មានសារៈសំខាន់ទាំងនេះញើជូនទៅបាទកុលហ៊ុនដែលកំពុងតែដឹកនាំអំណាចសត្វថ្ងៃតាំងពីឪពុកម្ដាយកូននឹងគិតពិចារណាថាខ្មែរជាមួយពិភពលោកមិនថាតែនៅបារាំងឬក៏នៅឃ្លីបផ្សេងៗទៀតគឺសំដែងនៅទឹកចិត្តមិនគ្រប់ត្រដូចដូចគ្នាមិនខុសគ្នាទេខ្លួនខ្ញុំហោយើងក្នុងទីនេះគឺយើងអត់និយាយពីរឿងបាក់ពួកក្រុមទេគឺនិយាយពីរឿងជាតិតែនិយាយថានិយាយពីរឿងជាតិពាក់អាវជាតិទាំងអស់គ្នាដើម្បីសង្គ្រោះជាតិមាតុភូមិយើងបាទ
ចិត្តទេសូមបងប្អូនជួយមកបាទជួយបន្តទៀតបងស្រីបាទជួយមកបងប្អូនចាំឲ្យទៀតបងបាទជួយបងវិញបងឈរឈរជួរខាងក្រោយទាំងអស់គ្នាមកបាទយើងអត់បាច់និយាយអីទេតែយើងឈរបាទជាជួរបង្ហាញគាត់ឲ្យឈរបង្ហាញរូបបង្ហាញវត្តមានក៏ដូចជាយើងចូលរួមទាំងអស់គ្នាផងដែរបាទទុកឲ្យអ្នកថតតែពីរបីអ្នកបាទឯងថតចាំថតឲ្យបងបាទបាទសុំជួយបាទសុំជួយអាឡូបាទបូលដាក់ដាក់ជិះមីក្រូបាទបាទសុំឥឡូវយើងបើអានេះសុំជួយគេគេតិចមកបាទគេគេតិចមកបងបងបំពើចូលក្តារនេះមកនេះបំពើជួយក្តារនេះគាត់ឲ្យស្ត្រីមានវត្តមានបង្ហាញរំឲ្យគាត់ចូលមកដល់ក្តារមកបាទនេះក្រុមតន្ត្រីមានឥឡូវយើងចែកចាប់ផ្ដើមបាទដើម្បីកុំឲ្យពេលវេលាចេះតែទៅមុខឆ្ងាយទេបាទសូមកាមេរ៉ាត្រៀមបាទកាមេរ៉ាត្រៀមហើយចឹងទេខ្ញុំក្នុងតំណាងឲ្យក្រុមការងារបងប្អូនយើងទាំងអស់គ្នាបាទសូមបាទសូមគ្រប់អញ្ជើញបងបាទបាទសូមតេជបលមុនគេបាទមុនគេយើងក្នុងនេះយើងតំណាងឲ្យក្រុមការងារបាទបន្តមកចាំលោកនេះពើបាទសូមសូមអរគុណអាឡូអញ្ចឹងជាបឋមខ្ញុំកណាសូមក្រាបថ្វាយបង្គំសូមរុកដល់បងជនបងប្អូនជួនក្នុងជាតិដែលថ្ងៃនេះយើងបានរួមរងគ្នាដើម្បីបញ្ចេញមតិពីបញ្ហាក្នុងប្រទេសជាតិយើងគឺបញ្ហា CLV គឺកាត់ជាភាសាខ្មែរគឺយើងហៅថាកម្រងព្រៃកោនមានពួនខេត្តរតនគិរីមណ្ឌលគិរីស្ទឹងត្រែងកិច្ចស្ទឹងត្រែងបាទជាមតិរបស់ខ្ញុំគឺថាខ្ញុំសូមថ្លែងដំណឹងគុណបងប្អូនដែលសុខចិត្តដើម្បីចេញមតិគឺថាយើងមិនគ្រប់គ្រងនៅក្នុងគម្រោងការរដ្ឋាភិបាលដែលកំពុងតែដាក់គម្រោងការពួនខេត្តនឹងគេហើយខ្ញុំក៏សូមបងប្អូនទាំងអស់ចេញមតិរៀងៗខ្លួនទាំងអស់គឺថានេះជារឿងបុព្វហេតុជាតិទាំងអស់គ្នាមិនមែនរឿងបុគ្គលណាមួយទេគឺជារឿងខ្មែរយើងទាំងអស់គ្នាហើយយើងក្នុងនាមយើងជាខ្មែរដែលនៅក្រៅស្រុកប៉ុន្តែយើងជាម្ចាស់ទឹកម្ចាស់ដីនៅក្នុងស្រុកដែរយើងជឿឆ្លាល់ក្នុងនាមយើងជាខ្មែរប្រហែលគឺសូមបងប្អូនចេញមតិចំពោះចំណែកខ្ញុំវិញគឺខ្ញុំអត់គ្រប់គ្រងក្នុងគម្រោងអភិវឌ្ឍន៍ពួនខេត្តនឹងទេបាទហើយខ្ញុំសូមឲ្យរដ្ឋាភិបាលដកខ្លួនចេញពីគម្រោងការអភិវឌ្ឍន៍នេះបាទហើយបើមិនដកខ្លួនទេគឺយើងបន្តធ្វើតទៅរដ្ឋាភិបាលដកគម្រោងការនេះចេញបាទខ្ញុំសូមអរគុណបាទសូមបន្តទៅទៀតសូមឲ្យញាតិមិត្តឲ្យខ្ញុំសូមដបសូមនិមន្តនឹងថ្វាយបង្គំបរិយាគុណមានសន្តិសាការបាទក្នុងនាមខ្ញុំបកកណាស្មាជាព្រះសង្ឃតំណាងឲ្យឆន្ទៈពលរដ្ឋខ្មែរគ្រប់រូបក្នុងប្រទេសនិងក្រៅប្រទេសសូមចម្រើនពរដល់រដ្ឋាភិបាលថាចូលជួលបងសូមថ្ងៃចូលជួលបងសូមឲ្យដកខ្លួនថតឲ្យថនថតប្រាក់បាន CLV ព្រោះក្នុងនាមខ្ញុំបកណាស្មាជាម្ចាស់ប្រទេសជាម្ចាស់ទឹកម្ចាស់ដីមួយរូបអាត្មាមិនគាំទ្រចំពោះគម្រោងការអភិវឌ្ឍតំបន់ត្រីកោណរួមនេះទេព្រោះវាធ្វើឲ្យបាត់បង់បូរណភាពទឹកដីនិងឯកភាពជាតិខ្មែរក្នុងនាមខ្ញុំបកកណាអាត្មាជាព្រះសង្ឃក៏សូមអំពាវនាវដល់ព្រះសង្ឃគ្រប់អង្គទូទៅក្នុងកម្ពុជារដ្ឋក្តីក្រៅកម្ពុជារដ្ឋក្តីនិងមហាជនទូទៅទាំងអស់សូមបញ្ចេញឆន្ទៈថាយើងគាំទ្ររដ្ឋាភិបាលដែលបំរើឆន្ទៈរាជបើរដ្ឋាភិបាលណាដែលមិនគាំទ្រឆន្ទៈរាជគឺយើងអត់ត្រូវការឡើយព្រោះការអភិវឌ្ឍរួមជាមួយវៀតណាមឡាវនេះវាធ្វើឲ្យបាត់បង់ទឹកដីខ្មែរទៅថ្ងៃមុខយ៉ាងខ្លាំងព្រោះប្រទេសលាវសពថ្ងៃនោះក៏បាត់បង់ទៅហើយយើងក៏បាត់បង់ទឹកដីអស់មួយចំនួនធំទៅហើយដូច្នេះក្នុងនាមខ្ញុំបកកណាស្មារតីតំណាងឲ្យពលរដ្ឋទូទៅទាំងអស់មិនគាំទ្រដាច់ខាតចំពោះគម្រោងអភិវឌ្ឍន៍តំបន់ត្រីកោណនេះជាដាច់ខាតសូម
sống ở con sống ở bà con bóng sống to tiết sống ở tôm bóng sống ở côn sống ở côn đẹp tao ở cả ơi khi mà chỉ bộ rắc mai mà rút để nước khả năng ban đi dòng đi giữa khi nhóm sông bằng chân mà tế đối tỏ từ giữa khi nhóm mà chuốc chôm kia bên đi vì miên cô bóng nón sống đây nước ca mình bên chết trong phố rõ thái bị bá đầy bị cầm rô đã thay chẳng buôn chia sẻ với tám cầm rô các bạn anh đứng chân rồi bỏ dồn đại miên mà chúng ta lên tức đấy rồi bỏ khmai kia mà to một to vừa ở khmai bắt bong mà to một to từ ngày nào cốt đối chứ này khi bạn sống trên đi ở rốt thế này hạ phí ba đó khứ chênh vì xe vi đó khứ chênh vì xe vi đó khứ chênh vì xe vi tục ai khai tập buôn miền sẽ lấy tiếp ai kể đi nước không tức đây khả mai chúc chúm non đại miền ca bắt bong bật tế chết dương nước khơi chỉ nịch cam bạch chìa cà rộng rộp khách mà nó à lâu đi mơ đó là xe vi tiết xe vi chìa cầm rôn rồi bò dùn đã đai được kia ai cầm rôn đi cứ miền hai chị ta đã bày lên tức đây khả mai đối chứ này dương khám đồng học kia bảo vệ đi cứ sống ở biểu niệm đó rõ thả biểu ác phai ở đó có luôn chênh đi xe vi chia bắt giòn đó có luôn chênh đó có luôn chênh đó có luôn chênh sống tục ai thay thầm ai chẳng buồn miền ai kia đi sống ở cùng ខ្ញុំបានសូមកថាបង្គំបដិជនសូមគោរពបងប្អូនជនរួមជាតិទាំងអស់ជាទីគោរពក្នុងនាមខ្ញុំជាខ្មែរម្នាក់នៅក្រៅប្រទេសខ្ញុំសូមជម្រាបទៅដល់បងប្អូនប្រជាជនរដ្ឋទាំងអស់ដែលនៅក្នុងប្រទេសកម្ពុជាសូមជម្រាបថាយើងនៅក្រៅប្រទេសយើងអត់មានផលវិបាកអីទាំងអស់ក៏ប៉ុន្តែបងប្អូនកូនក្មួយដែលរស់នៅក្នុងប្រទេសកម្ពុជាទេដែលនឹងទទួលផលវិបាកទៅថ្ងៃអនាគតបងប្អូនគួរតែគិតពិចារណាឲ្យមែនតែនតាំងពីដើមទី21ខែតធ្លាក់ទៅក្នុងដៃយួនបន្ទាប់មកកោះត្រង់បន្ទាប់មកដីតាមព្រំដែននានាដែលយើងត្រូវតែគិតហើយឥឡូវនេះបង្កើតនៅតំបន់មួយទៀតគេហៅថាតំបន់អភិវឌ្ឍ CLP ដែលមានកម្ពុជាវៀតណាមហើយនិងឡាវសូមបងប្អូនជៀបថានៅក្នុងតំបន់អភិវឌ្ឍទាំងនេះបើទោះបីជាហ៊ុនសែនមានមហិច្ឆតាឬក៏មានចង់បានអីក៏ដោយក៏នៅតែចាញ់គេដែរហេតុអីអ្នកនៅក្នុងប្រទេសកម្ពុជាដែលទៅគ្រប់គ្រងខេត្តទាំង4គឺមានតែ50ម៉ឺននាក់ទេចំណែកដែលយួនចូលមកក្នុង5ខេត្តដែលយួនដាក់មកនឹងមានរហូតដល់7លាននាក់ដូច្នេះគំភិតថា1ទល់នឹង14មិនបាច់យួនយកដីយើងទេគ្រាន់តែប្រជាជនយួនមកចូលទៅខ្លួននៅក្នុងប្រទេសកម្ពុជាចូលមកនៅក្នុងខេត្តយើងនេះគឺចង់បាត់ទៅហើយដូច្នេះមហិច្ឆតាដើម្បីអំណាច
ដើម្បីប្រកួតសានិយមរបស់លោកនាយករដ្ឋមន្ត្រីហ៊ុនសែនទោះបីមនុស្សខ្វែងខ្វះអត់បានមើលឃើញអីក៏យល់ដែរអញ្ចឹងខ្ញុំសូមប្រកាសទៅដល់បងប្អូនដែលនៅកម្ពុជាទាំងអស់ថាជប់គិតពីនឹងបញ្ហានឹងញាក់ពីដំណេកមិនមែនជាក្នុងសាខាគណៈបកណាទេគឺដើម្បីប្រជាជនខ្មែរទាំងមូលជប់បិទភ្នែកទៅញាក់ឡើងដើម្បីការពារមាតុភូមិយើងអស់ចោលណាស់21ខែនៅសុខយុនបន្ទាប់មកកោះតលបន្ទាប់មកព្រំប្រទល់នៅតាមជាដែនទាំងអស់គឺរបស់យុនឥឡូវ4ខែទៀតហើយបន្តទៅអនាគតយើងនឹងបាត់បង់ទាំងអស់អត់មានសល់អីទេដូច្នេះកុំឲ្យអនាគតកម្ពុជាខ្លាចតែជាអនាគតកម្ពុជាក្រោកក្រោកឡើងទាំងអស់គ្នាអ្នកណាបំផ្លាញជាតិហ៊ុនសែនអ្នកណាបំផ្លាញជាតិហ៊ុនសែនសូមអរគុណបាទជាប្រធានខ្ញុំគណៈសិស្សក្រុមផ្នែកគុំចំពោះប្រសងដែលមានប្រវត្តិមាននេះសូមគោរពជម្រាបសួរបងប្អូនមេមីងបងប្អូនទាំងអស់គ្នាដែលមានវត្តមានចូលរួមនៅថ្ងៃនេះក្នុងកម្មវិធីមួយពិសេសមែនទែនក្នុងការប្រកាសនៅគោលជំហរមិនគាំទ្របាទទៅលើគម្រោងអភិវឌ្ឍន៍តំបន់ត្រីកោនដែលហៅកាត់ថា CLVTDTA បាទដែលទាំងអស់គ្នាដឹងហើយថាជាគម្រោងមួយដែលធ្វើឲ្យខ្មែរយើងប្រឈមនឹងបាត់បង់នៅទឹកដីដោយបងប្អូនយើងបច្ចេកទេសយោបល់អញ្ចឹងគឺប្រឈមនឹងបាត់បង់នៅទឹកដីយើងនឹងបន្តទៅទៀតព្រោះកន្លងទៅយើងដឹងហើយថាយោងតាមប្រវត្តិសាស្ត្រខ្មែរដែលជាច្រើនសម័យកាលជាពិសេសនៅក្នុងសម័យកាលនៃព្រះបាទជ័យជេដ្ឋាទី2ដែលយើងដឹងហើយដែលមានកិរិយាជាជនជាតិយួនក៏ធ្វើឲ្យបាត់បង់នៅទឹកដីខ្មែរយ៉ាងសន្ធឹកសន្ធាប់ផងដែរនោះជាប្រវត្តិសាស្ត្រមួយដែលយើងទាំងអស់គ្នាត្រូវតែចងចាំបាទទី2ដំណាក់កាលសម័យកាលទី2គឺនៅក្នុងសម័យបកូណាក្រុមបរមរតនកោតយើងដឹងហើយគឺបកូណាសេនុក៏ធ្វើឲ្យបាត់បង់នៅទឹកដីខ្មែរយើងជាបន្តបន្ទាប់ដែរដែលព្រះអង្គបានសហការផ្ដល់នៅមូលដ្ឋានកងទ័ពដល់ពួកយាកុងបាទពួកយាកុងនោះហើយដែលធ្វើឲ្យខ្មែរយើងបាត់បង់ទឹកដីដែលធ្វើឲ្យខ្មែរយើងឆ្លងកាត់នៅវិលពិឃាតបាទស្លាប់បាត់បង់ជីវិតខ្មែររាប់លានអ្នកនៅសម័យកាលនោះហើយសម័យកាលទី3គឺសម័យកាលបច្ចុប្បន្នក្រោមការដឹកនាំបាទដោយហ៊ុនសែនដែលជាបុគ្គលមួយរូបដែលត្រូវបានយោនលើកបន្ទុកឲ្យកាន់អំណាចខ្មែរសពថ្ងៃនេះគឺរយៈកាលជាង40ឆ្នាំហើយក្រោមអំណាចនៃការដឹកនាំរបស់តកូលហ៊ុនធ្វើឲ្យបាត់បង់ទឹកដីខ្មែរជាបន្តបន្ទាប់ដោយបងប្អូនបានស្ដាប់វាគ្មិនបញ្ញវន្តយើងជាពិសេសអ្នកដែលមានជំនាញខាងកិច្ចការព្រំដែនដោយលោកអ៊ុំសំអាតដែលតេតៈតំណាងរាស្ត្ររបស់យើងគាត់បានបកស្រាយក្នុងពេលថ្មីៗនេះថាដីតាមខ្សែបន្ទាត់ព្រំដែនយើងក្រោយពីមានកិច្ចព្រមព្រៀងបាទកិច្ចព្រមព្រៀងខុសច្បាប់នៅក្នុងឆ្នាំ1982បាទ82 83 85ជាកិច្ចព្រមព្រៀងមួយដែលធ្វើឲ្យខ្មែរយើងប្រឈមនឹងការបាត់បង់ទឹកដីខ្ញុំសូមបញ្ជាក់ថាកិច្ចព្រមព្រៀងខុសច្បាប់ទាំងឡាយណាដែលកើតមុនកិច្ចព្រមព្រៀងសន្តិភាពទីក្រុងប៉ារីស23ដុល្លារ91ជាកិច្ចព្រមព្រៀងមួយដែលត្រូវបានអង្គការសហប្រជាជាតិក៏ដូចជាត្រូវបានម្ចាស់ហត្ថលេខីបាទដែលចូលរួមចុះហត្ថលេខាបកកើតឲ្យមានច្បាប់អន្តរជាតិមួយនោះគឺឲ្យលុបនូវកិច្ចព្រមព្រៀងទាំងនោះចោលប៉ុន្តែផ្ទុយទៅវិញមកដល់ពេលនេះរបបដឹកនាំត្រកូលហ៊ុនតាំងពីឪពុកដល់កូនគឺមិនត្រឹមតែមិនលុបទេគឺរត់តែបង្កើននូវការកាត់ទឹកដីតាមខ្សែបន្ទាត់ដូចជាក្នុងខេត្តស្វាយរៀងខេត្តព្រៃវែងខេត្តកំពង់ចាមនិងរតនគិរីមណ្ឌលគិរីជាដើមបងប្អូនឃើញហើយគឺខេត្តខ្លះបាត់ដល់ទៅរាប់គីឡូបាត់ខេត្តខ្លះបាត់ទៅបាត់ទៅថារាប់ភូមិបាទគឺប្រឈមបាត់បង់ច្រើនណាស់ហើយដូច្នេះហើយសូមបងប្អូនខ្មែរយើងដែលយើងយល់ពីគម្រោងថ្មីគឺក៏ហៅថាគម្រោងអភិវឌ្ឍ CLVDTA នេះជាគម្រោងមួយដែលធ្វើឲ្យខ្មែរយើងបន្តនៅការបាត់បង់ទឹកដីថែទៀតហើយដូច្នេះក្នុងនាមជាប្រជាពលរដ្ឋខ្មែរយើងគ្រប់រូបសូមបដិសេធដាច់ខាតមិនគ្រប់គ្រងនៅគម្រោង CLVDTA នេះជាដាច់ខាតបងប្អូនគ្រប់គ្រងដែរទេគ្រប់គ្រងមិនគ្រប់គ្រងទេមែនទេអត់ទេមិនគ្រប់គ្រងទេមែនទេអត់ទេបាទសូមបន្តបងប្អូនណាមានមតិសូមចេញមកខាងមុខមកបាទដើម្បីអូខេបាទសូមចេញមកខាងមុខមក
ខ្ញុំសូមគោរពប្រគុណម្ចាស់ហើយនិងបងប្អូនទាំងអស់គ្នាដែលអញ្ជើញមកថ្ងៃនេះគឺដើម្បីយើងមិនពេញចិត្តនឹងការ CLV របស់នាយករដ្ឋមន្ត្រីហ៊ុនសែនខ្ញុំក៏អត់គ្រប់គ្រងដែរមិនដែលយកប្រទេសណាទៅឲ្យយួនទេហើយបងប្អូនត្រូវដឹងណាកុំថាយើងដែលចូលជាមួយគេ CLV ហ្នឹងកុំសង្ឃឹមថាបានទៅចូលជាន់កន្លែងនោះអត់ផ្លូវទេបងប្អូនសំបីតែប្រទេសយួនសពថ្ងៃនេះដែលខ្មែរចូលទៅតែយួនឲ្យចូលទេខ្ញុំសួរយួនឲ្យចូលទេតែចំណែកយួនចូលមកស្រុកខ្មែរលុកលុយតាមអំពើចិត្តឃើញទេបងប្អូនហើយឥឡូវហ្នឹងយើងជាខ្មែរយើងត្រូវតែងើបឡើងដល់គ្នាដើម្បីតវ៉ានឹង CLV គឺมันអាចគ្រប់គ្រងបានខ្ញុំមិនយល់ព្រមខ្ញុំមិនឲ្យប្រទេសទៅឲ្យពួកយួនជាដាច់ខាតពីព្រោះប្រទេសខ្ញុំកាលដែលគ្មានយួនគឺប្រទេសខ្ញុំសបូរសបាយណាស់តាំងពីរ៉ែតាំងពីព្រៃឈើតាំងពីត្រីសាច់តាំងពីដុលដែនគឺมันខ្វះញ៉ាំតាំងពីយួនចូលមករំដោះខ្មែរបងប្អូនមានទេបានឃើញអីខ្លះដីក៏យកកោះត្រុលក៏យកអស់លលីងបើជាជនខ្មែររត់ចោលស្រុកតើបងប្អូនគ្រប់គ្រងអត់ហើយបងប្អូនទាំងអស់ដែលត្រូវតែងើបឡើងដើម្បីតស៊ូនឹងតវ៉ាយកប្រទេសយើងមកវិញព្រោះប្រទេសយើងជារាជអាណាចក្រកម្ពុជាជារបស់ខ្មែរមិនមែនឯណាមកយកតាមចិត្តស្អីជួយធ្វើអីជួយបានកាអីជួយអស់កលរលីងហ្នឹងតលេសាបចូលបានទេបងប្អូនអត់អត់បានទាំងអស់ហើយកន្លែងណាដែលយួនចូលដូចជាឧទាហរណ៍ថាខ្ញុំនៅខេត្តអង្កាពីដើមខ្ញុំនិយាយពីប្រវត្តិដើមខាងស្រុកអូយ៉ាដៅខេត្តរតនគិរីខ្មែរក្រហមទៅពេញអត់មានអ្នកណាចូលបានទេខ្ញុំប្រាប់ណាកចេះស្រុកស្នួលកុំអត់បានដៃខាងឥឡូវអស់ខ្មែរក្រហមទៅម៉េចអញ្ចឹងហើយបានដល់បងប្អូនខ្ញុំបានជំរាបខ្ញុំកណិតក្នុងរបបនេះតែខ្ញុំមិនដែលស្លាប់ទេខ្មែរពួកខ្មែរជាឈាមជ័ររបស់យើងយួនមានតែយួនទីដែលធ្វើបាបហើយស៊ីបាយហើយយកបាយមកមកទៅពេលអាហ្នឹងហើយបងប្អូនខ្ញុំគ្រាន់តែមានយោបល់បបិននឹង CLV ខ្ញុំមិនគ្រប់ត្រូលខ្ញុំមិនចូលចិត្តមិនគ្រប់ត្រូលគ្រប់ត្រូលមិនគ្រប់ត្រូលគំរងCLV ជាដាច់ខាតត្រូវតែដកចេញជាមិនទាន់អត់មានមកលុកលុយប្រទេសខ្មែរទេអត់មានដាច់ខាតហើយមួយទៀតស្អីខេតគុតប្រខេតអីមកធ្វើតូបធ្វើស្អីហ៎មកដាក់ស្អីបានដីអីតូបហ្នឹងក៏អត់ល្អដែរអត់ល្អទេបើខ្ញុំបានមកលើខ្ញុំតូបហ្នឹងវាយហើយយកដាក់ជាប់សូមអរគុណជំរាបលាបាទនៅម្នាក់ទៀតមកចង់បញ្ចប់ជំរាបលាការជប់វិញទៀតអរសុំមកគេមកគេជួយចូលមកនឿចូលមកចូលបងໄຂភឿនគឺអរគេចូលមកយាចូលមកអេចឹងអរគុណព្រៃចមិតឥឡូវនេះយើងបញ្ចប់បាទយើងបញ្ចប់នៅតែមកនេះទេយើងនៅជួបជុំគ្នាញ៉ាំអាហារបាទតែចឹងអរគុណព្រៃចមិតដែលបានតាមដានទស្សនាការផ្សាយផ្ទាល់នេះបាទតាំងពីដើមមកប្រពុតចប់តែនៅទីណាក៏ដោយក្រាន់តែចង់ជម្រាបប្រាប់បងប្អូនថាចេះអតិទេពមុខប្រពែប្រជាជនខ្មែរនៅជុំវិញពិភពលោកទូទាំងប្រទេសមិនថានៅអឺរ៉ុបអាស៊ីអាមេរិកអូស្ត្រាលីកាណាដាទេគឺប្រឆាំងទៅនឹងគម្រោង VCL ដូច្នេះខ្ញុំបានផ្តិតយករូបភាពនៅព្រឹត្តិការណ៍បងប្អូនខ្មែរយើងនៅចុងសប្តាហ៍នេះមកថាជាការអង្គសាច់ផងនឹងជាការយកឱកាសដើម្បីជួបជុំគ្នាជជែកខ្វល់ខ្វាយពីរឿងប្រទេសជាតិមាតុភូមិកម្ពុជានេះគឺជាដំណឹងល្អសម្រាប់បងប្អូនដែលខ្មែរយើងនឹងមិនដូចឡាវទេពីព្រោះនៅទីណាក៏ដោយទោះជាកើតនៅទីណាក៏ដោយខ្មែរនឹងមិនដែលភ្លេចខ្មែរហើយខ្ញុំជឿជាក់ថាស្មារតីនេះនឹងស្ថិតស្ថេរក្នុងដួងចិត្តខ្មែរជាអមតៈអញ្ចឹងសូមអរគុណសូមជម្រាបលារាត្រីសួស្តីបណ្ដោះអាសន្នបាទ